អបងដោយសារខ្ញុំចាប់អារម្មណ៍ឃើញបងជិះជុំពីការមួយរូបហើយបងបានការងារធ្វើនៅក្នុងរោងចក្របាតិចនឹងជាដំបូងខ្ញុំចង់ឲ្យបងជួយពន្យល់រៀបរាប់បន្តិចមើលថាលក្ខខណ្ឌអ្វីខ្លះទើបអាចរោងចក្រនេះគេជ្រើសរើសបងចូលដាក់ការងារនៅទីនេះអូដោយសារខ្ញុំចូលដំបូងខ្ញុំព្យាយាមចាយើងចូលមកមានការលំបាកច្រើនដែរដែលយើងអត់ដែលធ្លាប់ណាចាដល់ពេលចូលទៅបើសិនតែយើងធ្វើលទ្ធផលដំបូងយើងធ្វើអត់លឿនទេដល់យូរយូរទៅយើងធ្វើបានភាគរយឲ្យក្រុមហ៊ុនបើសិនតែយើងធ្វើអត់បានលទ្ធផលឲ្យក្រុមហ៊ុនគេទុកឱកាសឲ្យយើងតែ3ខែទេចាតែខ្ញុំយកជេចូលមកបាន6ខែហើយប៉ុន្តែគេបន្តឲ្យខ្ញុំ3ខែដោយសារតែខ្ញុំធ្វើអត់ទាន់គ្រប់កោការនៅក្នុងក្រុមហ៊ុនហើយគេបាទបាទប៉ុន្តែក្នុងរយៈពេលដូចបងលើកឡើងអំញមិញហ្នឹងថាបានមកបម្រើការងារនេះគឺ6ខែហើយហើយ3ខែគេតឲ្យរហូតប៉ុន្តែដោយសារតែយើងមានភាពយឺតយ៉ាវក្នុងក្រុមការងារយើងនៅយឺតធ្វើអត់ទាន់បានលឿនដូចពួកគាត់អ្នកដើរបានណាដោយសារយើងយឺតហ្នឹងដោយសារយើងពីការផងយើងធ្វើបានលឿនដូចអ្នកពួកគាត់ដើររួចទេបាទចាបានបាទប៉ុន្តែនៅពេលដែលធ្វើការយឺតហើយមិនទាន់ដូចតម្រូវការរបស់គេហ្នឹងយើងមានរងសម្ពាធផ្លូវចិត្តតាមរយៈការស្ដីបន្ទោសពីថ្នាក់ដឹកនាំដែរទេនៅដែលធ្វើការនៅទីនេះហ្នឹងបាទដំបូងខ្ញុំអន់ចិត្តដែរដោយសារមើលគិតមើលយូរយូរទៅពួកគាត់មិនគៀបសង្កត់ពួកយើងឯងពួកគាត់ឲ្យយើងហ្នឹងដូចថាឲ្យយើងហ្នឹងតស៊ូរៀងឲ្យថាយើងធ្វើអីមួយឲ្យរៀងលឿនដូចពួកគាត់មិនបានដូចពួកគាត់ដើររួចក៏យើងធ្វើបានត្រឹម 50% ឬក៏ 60% ដែរចឹងបានន័យថាមិនមានរោងសម្ពាធឬក៏ស្ដាក់ការស្ដីបន្ទោសពីថ្នាក់ដឹកនាំទេទោះបីជាយើងយឺតក៏ដោយក៏ធ្វើការងារយឺតក៏ដោយចាគាត់នឹងទូឱកាសឲ្យពួកយើងដែរគាត់អត់អំខំយើងទេគាត់ទូឱកាសឲ្យយើងរយៈពេល3ខែហើយ3ខែទៀតចាគាត់នឹងតាមសង្កេតមើលដែលយើងធ្វើការងារឲ្យពួកគាត់បាទចឹងបានន័យថានៅទីនេះគេផ្ដល់ការលើកទឹកចិត្តច្រើនណាស់ដល់ញាចំទៅគឺជនពិការដូចបងចាអឺសំខាន់ឲ្យយើងមានលទ្ធភាពធ្វើការងារឲ្យពួកគាត់បានគាត់នឹងផ្ដល់ឱកាសឲ្យពួកអ្នកពិការដូចគ្នាដែរបាទចាបរិយាកាសការងារនៅទីនេះនិយាយជារួមវិញក្នុងនាមដែរបងជាជនពិការមួយរូបហើយបងធ្វើការងារជាមួយនឹងពួកគេនៅទីនេះវិញតើបរិយាកាសនៅការងារនៅទីនេះនឹងមានបរិយាកាសបែបណាដែរជាអារម្មណ៍របស់បងដែរបានបំពេញការងារនៅទីនេះនោះចាខ្ញុំមានអារម្មណ៍ដូចថាខ្ញុំពីការមានតែខ្ញុំមានលទ្ធភាពរស់លុយចាយដោយខ្លួនឯងបានខ្ញុំសប្បាយចិត្តសប្បាយចិត្តមួយយើងជួនពីការតែយើងក្លាហានអាចរកការងារបានធ្វើយើងអត់មានកថាជួនពីការហើយយើងមិនអាចធ្វើអីបានយើងចេះប្រដាតប្រដោយតាមលក្ខណៈយើងពីការតែខ្ញុំអត់គិតចឹងទេខ្ញុំគិតថាខ្ញុំនឹងមានឱកាសដូចពួកគាត់អ្នកដើររួចដែរចា៎បានន័យថាទោះបីជាយើងពីការក៏យើងត្រូវមានសង្ឃឹមក្នុងការធ្វើអីមួយដែរចា៎ខ្ញុំមានក្តីសង្ឃឹមខ្លួនឯងខ្ញុំសង្ឃឹមថាអនាគតខ្ញុំមិនមែនពីការដើរសំទានទេខ្ញុំចង់មានឱកាសខ្លួនឯងមានដូចថាមានអាជីពយើងធ្វើបានលុយយើងចង់បង្កើតអាជីពមួយដែលខ្លួនឯងគម្រោងទុកបាទឥឡូវនៅពេលនេះ
បងបំរើការងារនៅទីនេះលក្ខណៈការងារគាត់ថាជួយវេចខ្ចប់គេទេប៉ុន្តែបំណងទៅមុខក្រោយពីយើងមានធនធានអីបន្ទាប់ចង់ធ្វើអីដែរមិញឮថាមានបំណងអីផ្សេងទៅមុខដែររៀបចំទុកហើយអូចង់លក្ខណៈថាយើងពីការយើងអាចធ្វើការរៀបដូចជាបើកតូបលក់អីវ៉ាន់មួយរបៀបថានៅលក្ខណៈគ្រួសារយើងមានទុនប៉ុន្តែឥឡូវខ្ញុំអត់ទាន់មានទុនទេខ្ញុំធ្វើការរបៀបថាសល់តិចតួចយើងមិនអាចទាន់ឈានបានមិនទាន់មានលទ្ធភាពចាបាទហើយតកតុងនឹងការទទួលអត្ថប្រយោជន៍វិញក្នុងនាមបងជាជនពិការមរូបបែបបំប្រើការងារនេះទទួលបានអត្ថប្រយោជន៍ដូចគេដូចឯងដែរទេឬក៏យ៉ាងម៉េចបាទដូចគ្នាដែរបងប្រុសយើងចូលធ្វើដំបងប្រាក់ខែគោលតាម145ទេបងចាដល់សិនគេយើងថែមម៉ោងថែមអីទៅវាបានអ្នកផ្លាទៅក៏បានដល់200ឬក៏180អីដែរប៉ុន្តែបើអ្នកគេមានផ្ទះនៅសាត់គេអត់សូវចំណាយដូចប្អូនស្រីទេតែប្អូនស្រីចំណាយច្រើនចំណាយលើអីខ្លះដែរថ្លៃផ្ទះជួលហើយនឹងថ្លៃយើងធ្វើដំណើរហើយនឹងការយើងញ៉ាំអូមិនមែនជាអ្នករស់នៅក្រុងខេត្តសៀមរាបនឹងទេបានត្រូវការជួលផ្ទះជួលអីចាអត់ទេខ្ញុំអ្នកខេត្តពោធិ៍សាត់អូមូលហេតុដល់មកទីនេះដំបូងខ្ញុំរៀននៅខាងបោកអ៊ុតរយៈពេល6ខែទៅខ្ញុំស្គាល់អ្នកនៅខេត្តសៀមរាបអីក៏គេមានស្គាល់រោងចក្រនេះទៅក៏គេប្រាប់ខ្ញុំឲ្យមកតែតែខ្ញុំមកដំបងខ្ញុំមកដោយបរោះទេខ្ញុំអត់មានសង្ឃឹមថាខ្ញុំបានជាប់នឹងទៅការនៅក្រុមហ៊ុនភិចភិចទេបាទតែដល់ពេលខ្ញុំមកដាក់ទៅក៏មានឱកាសចូលជាប់នៅមួយពួកគាត់នេះទៅក៏ដំបងខ្ញុំរត់រួចរយៈពេលយើងចូលខែដំបងយើងប្រាក់ខែគោលយើងវាបានតិចហើយយើងចំណាយច្រើនតែខ្ញុំអត់បានសល់ទេរយៈពេល2ខែជាប់គ្នាដល់ពេលបន្ទាប់មកទៀតមកខ្ញុំមានឱកាសស្ល់ក្នុងមួយខែវាមិនបានច្រើនទេព្រម50រៀលអីក៏សប្បាយចិត្តដែរតែយើងមានបើសិនជាខ្ញុំរកបងតែដងតិចវាបានតែវាបានរយៈពេលវាយូរតែសង្ឃឹមមកម៉ែនៅតែឯងយើងអត់មានឪពុកទេចាបានប្រាក់ខែហ្នឹងយកទៅជួយគ្រួសារថែមទៀតដែរចាជួយអ្នកម្ដាយពូម្ដាយខ្ញុំគាត់នៅតែឯងបងប្អូនគេមានគ្រួសារអស់ហើយខ្ញុំនឹងម៉ែនៅលីវនៅមួយម៉ែចាមួយខែខ្ញុំរកកលខែនេះខ្ញុំបាន200ខែម៉ោងទាំងខែម៉ោងចាទាំងខែម៉ោងប៉ុន្តែចំណាយអស់120ហើយយ៉ាងណាបាទបាទហើយមានដឹងទេថាអ្នកធ្វើការនៅទីនេះហ្នឹងអ្នកអសមត្ថភាពឬក៏ជនពិការដូចបងមានចំនួនប្រមាណអ្នកនេះមានដឹងទេបាទចំនួនអ្នកពិការឬក៏យ៉ាងម៉េចដែរបាទបាទចំនួនអ្នកនេះដែលធ្វើការនៅទីកន្លែងនេះអ្នកពិការដូចបងដែរអញ្ចឹងណាចាជាទៅមានតែ2អ្នកទេបាទ2អ្នកហ្នឹងគាត់នៅឡាញ3ខ្ញុំនៅឡាញ1បាទប៉ុន្តែអ្នកពិការតែម្ដងមិនចាំបាច់ជាទេគាត់ពិការគាត់ពិការនៅក្នុងរោងចក្រនេះមានប្រហែលជា3 4 5អ្នកដែរបងប៉ុន្តែគេដើរបានអញ្ចឹងចាបាទដោយសារតែអ្នកខ្លះទៅគាត់សួតបានក៏គាត់ចេញទៅគាត់ដូចថាគាត់អត់ដែរជួបការផលលំបាកបាទបាទខ្ញុំចូលមកដំបូងខ្ញុំពិបាកដែរដោយសារតែខ្ញុំអត់ដែរធ្លាប់បាទ
បើពេលខ្ញុំព្យាយាមខ្ញុំថាកន្លែងការងារមួយណាក៏វាមិនដែលស្រួលដែរតើយើងព្យាយាមបើសិនជាការព្យាយាមយើងអស់លទ្ធភាពអាហ្នឹងចាំយើងដកថយបាទហើយមួយការរៀបចំវាថាតាំងពីកន្លែងធ្វើដំណើរអីនៅទីនេះហ្នឹងមានផ្ដល់ពីងាយស្រួលទេតើបងអូពិបាកដែរបងដោយសារខ្ញុំវានៅរៀងឆ្ងាយខ្ញុំក្រោកម៉ោង4បាទចាំមកដល់កន្លែងធ្វើការយើងរៀបចំខ្លួនរៀបចំអីមិនដូចគេដើររួចទេហើយមកធ្វើការយើងមកដល់កន្លែងនេះគឺម៉ោង6កន្លះចាបាទតែយើងចូលធ្វើការម៉ោង7បាទចង់និយាយពីទីធ្លាវិញទីធ្លាកន្លែងធ្វើការនេះគេផ្ដល់ភាពងាយស្រួលដល់បងដែលជាជនពិការដែរទេចាស្រួលបងប្រុសបាទចាគាត់ធ្វើតម្រូវដូចអ្នកពិការដែរចាតែគ្រាន់តែថាយើងយកអតេសចូលអត់បានទេក្នុងបន្ទប់ទឹកបាទចាវាមានវាចង្អៀតពួកយើងបត់អធិអត់បានទេគេធ្វើតម្រូវឲ្យយើងតោងដើរបានខ្លះខ្លះជារួមជាចុងក្រោយខ្ញុំឃើញនៅទីនេះដូចមានរៀបចំកន្លែងបាយកន្លែងទឹកសម្រាប់កម្មកបផងដែរអានឹងគេផ្ដល់គេកាត់ប្រាក់ខែយើងក៏គេផ្ដល់សម្រាប់ឲ្យយើងទទួលទានតែម្ដងអូគេកាត់ក្នុងមួយពេលគេកាត់យើង2000លុយខ្មែរបងអូដល់ពេលយើងញ៉ាំបាយថ្ងៃត្រង់អីហ្នឹងចាថ្ងៃត្រង់តែពេលគេកាត់តាមរយៈពេលប្រាក់ខែរបស់យើងបាទខ្ញុំសូមអរគុណច្រើនបងស្រីដែលបានផ្ដល់កិច្ចសភារសាព័ត៌មានថ្មីថ្មីបាទចាអរគុណច្រើនបងប្រុស